សូមជម្រាបសួរលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីតបចិត្តស្ទើរតែមិនចង់ជាប់ក្រោយឃើញទិដ្ឋភាពផ្ទះជួលឲ្យជនជាតិចិនរហូតមហាជនលួនមាត់គ្រប់គ្នាថាប្រិយមិត្តជាច្បាស់ហើយខណៈដែលប្រជាជនជាច្រើនបានកំពុងមកធ្វើវិនិយោគផ្សេងៗនៅតាមខេត្តក៏ដូចជាក្រុងមួយចំនួនផងដែរយ៉ាងណាមិញប្រជាពលរដ្ឋមានផ្ទះក៏បានដាក់ផ្ទះរបស់ខ្លួនជួលឲ្យជនជាតិចិនដោយអាចទទួលបាននូវចំណូលជាច្រើន
ះជួលឲ្យជនជាតិចិនមើលឲ្យទៅក្នុងនោះមើលតាមរូបភាពពិតជាពិបាកភ្នែកមែនសុទ្ធតែសម្រាមនឹងដបទឹកសុទ្ធនិងសម្រាមជាច្រើនទៀតរញ៉េរញ៉ៃណាស់ពិតជាស្ដាយផ្ទះមែនតែនក្នុងនោះមហាជនខមមិនសួរថាខ្ញុំធ្លាប់ជួបហើយលើសនឹងទៅទៀតជាពិសេសបន្ទប់ទឹកឆ្ងល់ថាមិនដឹងរស់នៅយ៉ាងម៉េចយកគាត់មួយខែប្រមាណបានទៅជាបែបនេះបរិយាមិត្តចង់ជ្រាបច្បាស់សូមអញ្ជើញទស្សនារូបភាពខាងក្រោមចានេះហើយគឺជាទិដ្ឋភាពផ្ទះដាក់ជួលឲ្យជនជាតិចិនចាមើលទៅមើលហើយទៅបរិយាមិត្តណាដែលមានផ្ទះចង់ជួលឲ្យជនជាតិចិនមើលគំរូឲ្យទៅចាគឺបែបហ្នឹងចាគឺមិនចេះសម្អាតសោះចាសសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនមុននឹងជម្រាបលាសូមប្រិយមិត្តពុកម៉ែបងប្អូនមេត្តាចុច Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមជម្រាបលា